គូអោយអាសូណាឪពុកម្តាយបានទឹកភ្នែកឃើញកូនតែដោយសារតែជីវភាពក្រីក្រពេកទើបបណ្ដាច់បណ្ដោយឲ្យកូននឹងទៅរៀនដោយម្នាក់ឯងជីកក្បូនធ្វើអំពីស្នោនិងក៏ដូចជាកដុងទឹកស្អុតដៃឆ្លងទឹករហូតទៅដល់ជើងមួយគីឡូឯណោះ បងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលកំពុងតែផ្ទុះនៅក្នុងការចាប់អារម្មណ៍ផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងពេលថ្មីៗនេះពាក់ព័ន្ធជាមួយនឹងក្រុមស្រីឈ្មោះគុន្ធាដែលស្ថិតនៅក្នុងស្រុកថ្មោពួកនៅខេត្តសៀមរាបដែលសពថ្ងៃនេះជីវភាពអពុកម្ដាយរបស់ក្រុមស្រីនឹងគឺក្រីក្រខ្លាំងរោគព្រឹកខ្វះល្ងាចស្របពេលដែលអពុកក្រំតែជាអ្នកដាក់មងចងសន្ទូចនិងស៊ីឈ្នួលឬខ្ចង់ឲ្យគេ ដើម្បីទទួលបានប្រាក់ខែយកមកទិញអង្ករទុកគ្រាន់ហូបចុកប្រចាំថ្ងៃជាដើមនៅក្នុងនោះផងដែររឿងដែលសំខាន់នោះគឺគាត់នឹងអត់មានលុយដូចគេដើម្បីទិញទូកល្អដើម្បីឲ្យកូនបានទៅរៀននោះឡើយដោយកូនស្រីគាត់ងើបរាល់ថ្ងៃងើបពីប្រលឹមស្រាងស្រាងដើម្បីរៀបចំបាយកក់បន្តិចនិងទឹកបន្តិចដើម្បីដាក់យកទៅសាលារៀនឪពុកម្ដាយ ក្រចំណេះប៉ុន្តែកូនអត់ចង់ក្រចំណេះដោយឪពុកម្ដាយទេគឺកូនស្រីនឹងគឺចង់រៀនដើម្បីឲ្យមានចំណេះក្រែងលោអនាគតមានជីវភាពទូធាននិងល្អជាងនេះព ਿਆ ប៉ុនជាមួយនឹងចរិតរបស់ក្មេងបែបនេះបងប្អូនអើយវាពិតជារឿងមួយដែលគួរឲ្យអាសូរហើយវាពិតជារឿងមួយដែលយើងនឹងស្ទើរតែទឹកភ្នែកគ្លាក់មកហូរមកម្ដងម្ដង នៅពេលដែលឃើញជីវភាពនៃការរស់នៅរបស់ក្រុមគ្រួសារគាត់នៅលើផ្ទះបណ្ដែតទឹកដោយច្នោះកម្ពស់ប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតឪពុកម្តាយនៅពេលដែលលឺសូរបែបនេះបានត្រឹមតែទឹកភ្នែកនឹងអណិតកូនប៉ុន្តែដោយសារតែគ្មានលុយរកតែអង្គការចក្រឆ្នាំងស្ទើរតែមិនបានផងសបថ្ងៃនេះ មានលុយឯណាទីងទุกឲកូនទៅរៀននៅក្នុងនោះផងណែเติបដាក់ចិត្តឆ្នៃដែលមានដូចជាស្នោនឹងដបទឹកសតដែលគាត់ដាររកនឹងដើម្បីយកមកចងជាប់គ្នាដាក់នៅក្នុងសាច់អួនសាច់សម្ណាញ់នឹងដើម្បីប្រមូលវាមកធ្វើជាទូកបោនដាក់ក្តារពីលើឲកូនទៅរៀនអមម្នាក់ឯងរៀងរាល់ថ្ងៃតាមការបើកលោកអពុកអ្នកមダイបរំណាស់ចំពោះកូន ប៉ុន្តែមិនដឹងថាធ្វើយ៉ាងម៉េចដោយសារតែម្ដាយនឹងមានកូនតូចពីរនាក់ទៀតនៅក្នុងបន្ទប់រីឯឪពុកត្រូវការទៅរកលុយដើម្បីមកទិញអង្ករនិងចំណីចំណុកហូបចុកប្រចាំថ្ងៃនៅក្នុងពេលបច្ចុប្បន្ននេះពលរដ្ឋដែរមានជីវភាពក្រីក្រខាងលើកូនស្រីនឹងនៅពេលដែលឮឪពុកម្ដាយរៀបរបបែបនេះបានត្រឹមតែទឹកភ្នែកកូនស្រីដ៏តូចនិងដ៏ឆ្លាត នឹងឪពុកម្ដាយក្រទ្របតែនាងមិនក្រមិនចង់ក្រចំណេះនាងបានខិតខំប្រឹងប្រែងជីកទូកបូនដល់តូចនេះទៅរៀនម្នាក់ឯងដោយផ្សងនូវបញ្ហាផ្សេងៗជាច្រើននៅលើផ្ទៃទឹកដែលឆ្លងទឹកបឹងទន្លេសាបនឹងដោះធំលវឹងលវើយពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅពេលដែលឃើញបែបនេះទឹកភ្នែកហូរស្រក់មកដោយមិនដឹងខ្លួន ដោយសារតែអាសូរនឹងអាណិតអំពីជីវភាពពេករឿងរ៉ាវរបស់ខ្មួយស្រីគន្ធាដែលផ្ទុះប្រមាណថ្ងៃនេះស្របពេលដែលអ្នកគ្រូបានទុកថ្នាក់នៅពេលថ្មីថ្មីនេះបានថតបង្ហោះនៅលើបណ្ដាញសង្គម TikTok ដោយគាត់នឹងពិតជាអាសូរគាត់នឹងក៏មានជីវភាពមិនសូវល្អដែរទាំងគាត់នឹងក៏បានបង្ហោះធ្វើឲ្យមហាជនខ្មែរជាច្រើនឃើញហើយអាសូរទឹកភ្នែកគ្រប់គ្នា class នឹងក៏ជួយថាវិការទៅតាមកម្លាំងសធាដែលគាត់មាននិងទៅតាមកម្លាំងទឹកប្រតីដែលគាត់មានទៅការក្មួយស្រីជាបន្តបន្ទាប់នៅក្នុងនោះផងដែរក្មួយស្រីខាងលើនេះឲ្យពុកម្ដាយនឹងបានបញ្ជាក់ទាំងទឹកភ្នែកថាគាត់នឹងឯចង់បានទូកស្ម័គ្រនឹងដើម្បីជូនកូនទៅរៀននឹងគេដែរឲ្យគាត់ធ្លាប់សុំគេដើម្បីឲ្យកូនគាត់នឹងជីនឹងគេដែរតែពិបាកណាស់គេមិនឲ្យយើងជីទេ ពេលពនជាមួយនឹងរឿងរ៉ាវទាំងអស់នេះដល់គេនិយាយថាខ្លាចមានគ្រួថ្នាក់ចេញចោលនឹងទូបីជាគេហ្នឹងឯងត្រូវទៅផ្លូវជាមួយនឹងកូនយើងក៏ដោយដូច្នេះតើបគាត់ហ្នឹងក៏មិនដឹងធ្វើម៉េចមានតែកាយឆ្នៃសំរាមដើម្បីធ្វើដាក់យ៉ាងម៉េចឲ្យកូនបានទៅរៀនពីព្រោះថារាល់ថ្ងៃនេះកូនចង់រៀនណាស់ចង់ចេះណាស់ចង់មានចំណេះដឹងណាស់ នឹងមិនចង់ដើរតាមកន្ទងឲ្យពុកម្ដាយទេតើបកូននឹងគាត់ខំប្រឹងប្រែងយ៉ាងណាក៏ដោយក្រនទៅលឺពាកសំដីទាំងនេះបងប្អូនណាយស្ទើតែទឹកភ្នែកហូរដោយមិនដឹងខ្លួននេះគឺជាការតស៊ូនៃការប្រឹងប្រែងស្របពេលដែលក្មេងមួយចំនួនណោះមានឪពុកម្ដាយជួនទៅដល់សាលាហើយមិនចូវរៀនផងខ្លាទៀតឲ្យលុយចាយពេញពេញដៃ និងបានលុយនឹងគិតសាលានឹងទៅធ្វើអង្គើមិនសំរុំនឹងមិនគោរពលោកគ្រូអ្នកគ្រូជាដើមរហូតមកទុននឹងពេលបច្ចុប្បន្នមុននឹងក្មួយក្មួយកិត្តដល់ចំណុចនេះត្រូវឃើញនឹងគិតអំពីកុមារីម្នាក់ដែលមានអាយុ8ឆ្នាំស្ថិតនៅស្រុកពួកនៃខេត្តសៀមរាបដែលនៅលើផ្ទះមិនដែតទឹកអំជាមួយនឹងទូក្បូនធ្វើអំពីសំរាម ហើយមានស្នោនិងចងដងដបទឹកសុតដាក់បញ្ចោគ្នាអំទៅរៀនតែម្នាក់ឯងកាត់ខ ճ លកាត់ភ្លៀងរៀងរាល់ថ្ងៃហេតអវ័យគេខំម្លេះឪពុកម្ដាយខ្សត់ខ្សោយក្រីក្រណាស់ហេតអវ័យនាងខំម្លេះខ្លួនតូចទេតែមានចិត្តចង់រៀនសូត្រគុណនិតមិនធម្មតាដូចចំណព័រមាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like